បើចង់បានក្តីសុខជីវិតដៃគូត្រូវតែចេះជួយគ្នាបងប្អូនត្រូវដឹងថាគ្មានអ្វីពិសេសទេជីវិតដៃគូនោះមានសេចក្តីសុខឬក៏គ្មានសេចក្តីសុខមានសុភមង្គលឬក៏គ្មានសុភមង្គលហ្នឹងគឺនៅលើតែយើងពីរនាក់ហ្នឹងហើយតែយើងចេះចាត់ចែងអត់យើងចេះរៀបចំអត់ចាបើយើងចេះចាត់ចែងយើងចេះរៀបចំជីវិតដៃគូរបស់យើងនឹងល្អប្រសើរខ្លាំងមែនទែនតែម្ដងចាបញ្ហាក៏អត់មានដែរអំពើហិង្សាក៏អត់មានដែរណាអានឹងរឿងពិតក៏ប៉ុន្តែបើអត់ចេះចាត់ចែងទេចាប្តីមួយប្រពន្ធមួយទេបងប្អូនក៏មិនចេះគ្រប់គ្រងហើយក៏មិនចេះរកក្តីសុខឲ្យប្តីប្រពន្ធខ្លួនឯងដែរមានតែបញ្ហាមានតែរឿងរ៉ាវអូយចាមិនបាច់ចាំទៅធ្វើការងារអីទេគ្រាន់មើលថែប្រពន្ធមើលថែប្តីមើលថែអាខាតផងហ្នឹងហើយសួរថាមានសមត្ថភាពបែបម៉េចមែនអត់ចាហើយអញ្ចឹងសម្រាប់ជីវិតដៃគូវ័យចាស់វ័យក្មេងវ័យកណ្ដាលគ្មានអារម្មណ៍គ្មានចំណងហើយគ្មានក្តីសុខតែម្ដងហើយអ្វីដែលពិសេសសំខាន់បំផុតណាគឺឡើងនឹកឃើញតែម្ដងរឿងការផ្ដោតក្តីសុខហ្នឹងណាបងប្អូនជីវិតដៃគូបើអត់នឹកឃើញរឿងនឹងមួយហ្នឹងគឺគ្មានភាពស្វីតផ្អែមល្ហែមហើយក៏គ្មានភាពស្រឡាញ់គ្នាស្អិតរមួតអីនោះដែរអឺហើយសំខាន់ទៅទៀតណាគឺត្រូវតែថែសុខភាពបរោះចង់ឲ្យស្ត្រីស្រឡាញ់ទាន់តែមានសមត្ថភាពស្ត្រីបើចង់ឲ្យបរោះស្រឡាញ់ទាន់តែមានគុណភាពស្អាតឆ្លាតពូកែអូខេមិនបាន100%ទេ50ទៅ80ទៅបងអូនអើយចាបរោះដែលមានគុណភាពមានសមត្ថភាពនិងមានចំណេះដឹងគឺស្ត្រីគ្រប់គ្នាប្រាថ្នាចង់បានហើយត្រូវចាំថាបរោះដែលមានគុណភាពមានសមត្ថភាពមានចំណេះដឹងនេះគឺគាត់មានដៃគូច្រើនព្រោះគាត់ជោគជ័យឯងមានដៃគូច្រើនមានសង្សារច្រើនមានប្រពន្ធច្រើនចានេះហើយគេហៅថាបរោះដែលជោគជ័យបរោះដែលមានគុណភាពនិងសមត្ថភាពដោយសារអីបើគាត់ប្រកែកគ្រប់យ៉ាងហ៎មែនអត់ហើយសាកមើលបរោះដែលអត់មានសមត្ថភាពបរោះដែលអត់មានគុណភាពអត់មានចំណេះដឹងរកតសង្សារមួយហ្នឹងក៏ពិបាកដែរបងអូនមិនបាច់ចាំអីទេរកតដៃគូមួយហ្នឹងក៏ពិបាកដែរហើយស្រែកថាអូយខ្ញុំអត់ចេះនិយាយខ្ញុំអត់ចេះមានបងអូនជាច្រើនមិនថាបងមិនថាអូនមិនថាកូនក្មួយទេតែតែឆាតមកគ្រូអូយបងអត់ចេះអូយខ្ញុំមិនចេះខ្ញុំអត់ចេះពាក្យសម្ដីខ្ញុំអាហ្នឹងគេហៅថាយើងមកថាយើងអត់មានសមត្ថភាពបើយើងមានសមត្ថភាពចាអូយនិយាយពីសបោណាបងអូននិយាយចឹងហ្មងណាអញ្ចឹងបែងចែកឲ្យដាច់ណាខ្ញុំអត់មានថាឲ្យអ្នកណាទេគ្រាន់តែប្រាប់ថាមានសមត្ថភាពនិងអត់សមត្ថភាពខុសគ្នាបើចង់ឲ្យដៃគូខ្លួនឯងស្រឡាញ់យើងជាមនុស្សស្រីត្រូវតែផ្លាស់ប្ដូរខ្លួនឯងជារៀងរាល់ថ្ងៃណាផ្លាស់ប្ដូរជារៀងរាល់ថ្ងៃទាំងតិចនិចទាំងសម្លៀកបំពាក់ទាំងមុខម្ហូបអូខេគឺត្រូវតែមានសម្រាប់មនុស្សជាទីស្រឡាញ់